ជុំបិណ្ឌគឺជាបុណ្យមួយដែលធំជាងគេនៅក្នុងចំណោមពិធីបុណ្យទាំងអស់ចំពោះអ្នកកាន់ព្រះពុទ្ធសាសនាជារៀងរាល់ឆ្នាំនៅពេលដល់ថ្ងៃខែដែលត្រូវប្រារព្ធពិធីបុណ្យជុំបិណ្ឌគ្រប់បងប្អូនកូនចៅសាច់ញាតិសន្តានទាំងអស់ទោះនៅទីជិតឬទីឆ្ងាយតែងតែធ្វើដំណើរទៅជួបជុំជាពិសេសឪពុកម្ដាយនៅស្រុកកំណើតដើម្បីរៀបចំម្ហូបអាហារបាយសម្លចង្ហាន់យកទៅប្រគេនព្រះសង្ឃដែលគង់នៅវត្តអារាមទាំងនេះគឺជាទម្លាប់មួយដែលគេនិយមធ្វើតតគ្នារបស់ជនជាតិខ្មែរជាយូរមកហើយបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌឆ្នាំ2020នេះប្រព្រឹត្តទៅចាប់ពីថ្ងៃ1រោចដល់14រោចខែភទ្របទត្រូវនឹងថ្ងៃទី3ដល់ថ្ងៃទី18ខែកញ្ញាឆ្នាំ2020ពិធីសំខាន់ក្នុងពេលបុណ្យភ្ជុំបិណ្ឌមានដូចជាពិធីសូត្រមន្តបង្សកូលបោះបាយបិណ្ឌជាដើមបុណ្យភ្ជុំបិណ្ឌកាលដើមឡើយធ្វើរយៈពេល3ខែគឺ90ថ្ងៃដោយគិតតាំងពីថ្ងៃចូលព្រះវស្សារហូតដល់ថ្ងៃចេញព្រះវស្សាប៉ុន្តែរហូតមកដល់បច្ចុប្បន្នបុណ្យភ្ជុំបិណ្ឌត្រូវកាត់បន្ថយនៅសល់ត្រឹមតែ15ថ្ងៃប៉ុណ្ណោះព្រោះដោយសារពេលវេលាមិនអំណោយផលអ្នកស្រុកអ្នកភូមិមានញឹកខ្លាំងក្នុងមុខរបរដូច្នេះត្រូវកាត់បន្ថយឲ្យខ្លីទៅវិញខ្ញុំប្រកាសណាទូព្រះបង្គំសូមគោរពនមស្ការសម្តេចព្រះសង្ឃគរាជសម្តេចព្រះសង្ឃនាយកទាំងពីរគណៈជាទីគោរពសក្ការៈវត្តលង្កាមានការចាត់ចែងតាមលំដាប់វេនមានន័យថាព្រះសង្ឃដែលគង់នៅក្នុងវត្តមានចំនួន7200អង្គក៏ប៉ុន្តែដោយសារការរៀបចំនិងការទទួលគាត់របស់ញាតិញោមហ្នឹងសោតមុនមានមួយដំណាក់កាលមានន័យថាការចាត់ចែងនៅវិញ្ញសោតមុនពេលល្ងាចគឺទទួលបានត្រឹមតែ21ទៅ22អង្គហ្នឹងក្នុងមួយវេនចំណែកដល់ពេលចង្ហាន់ដល់ពេលចង្ហាន់ទាំងព្រឹកទាំងថ្ងៃត្រង់គឺទទួលរួមទាំង200អង្គតែម្ដងហ្នឹងគឺទទួលរួមមានន័យថាมันមានការបែងចែកតាមវេនសម្រាប់ឆាន់ទីហោចង្ហាន់ហ្នឹងទី1គឺចាត់ចែងទៅលើប្រសងចង្ហាន់ទាំងអស់នៅពេលដែលម៉ោង10កន្លះហ្នឹងវាយរកៀងមកផាត់ឲ្យគេបន្តិចហើយឆាន់ហ្នឹងឆាន់ទាំងអស់បន្ទាប់មកបន្ទាប់ពីប្រសងមានផែនមួយទៀតគឺញាតិញោមដែលជាអ្នកឧបត្ថម្ភកម្មវិធីហ្នឹងនិងញាតិញោមដែលមកចូលរួមហ្នឹងជាវគ្គទី2ដល់វគ្គទី3ក្មេងខ្មាំងក្មេងខ្មាំងដែលជួយខ្នះខ្នែងការងារហ្នឹងគឺគាត់បន្ទាប់ពីជួយកិច្ចការងារអស់គាត់ត្រូវប្រមូលមកជុំមកសាទៀតហើយចង្ហាន់ដែលសល់មកផ្នែកទៀតហ្នឹងគឺយកទៅឧបត្ថម្ភនៅមន្ទីរពេទ្យជារៀងរាល់ឆ្នាំគឺមន្ទីរពេទ្យកាឡាម៉ែតតែងតែយកឆ្នាំងយកសម្រាប់ដាក់ហ្នឹងមកប្រចាំការនៅវត្តហ្នឹងតែម្ដងរាល់ម្ហូបណាដែលអាចទុកបានដូចជាខដូចជាកាលីអីចាក់ទុកយកទៅហើយពេលថ្ងៃហ្នឹងគាត់ហូបអត់គាត់អាចទុកដល់ល្ងាចទៀតហ្នឹងជារៀងរាល់ឆ្នាំហ្មងក្នុងវត្តលង្កាចាត់ចែងអញ្ចឹងបុណ្យភ្ជុំបិណ្ឌមានអត្ថន័យធំធេងណាស់សម្រាប់ពុទ្ធបរិស័ទខ្មែរយើងព្រោះបុណ្យភ្ជុំបិណ្ឌនេះធ្វើឡើងដើម្បីឧទ្ទិសថ្វាយដល់វិញ្ញាណក្ខន្ធបុព្វបុរសញាតិការទាំង7សន្តានដែលបានចែកឋានទៅកើតជាប្រេតនរកឬក៏សភាវៈផ្សេងផ្សេងមួយវិញទៀតនោះបុណ្យភ្ជុំបិណ្ឌជាបុណ្យជួបជុំបងប្អូនញាតិភៅគ្រប់ទិសទីសម្ដែងនៅសេចក្តីសាទររីករាយគ្រប់គ្នានិងអ្វីដែលសំខាន់នោះកាលណាមនុស្សយើងមានសទ្ធាជ្រះថ្លាក្នុងព្រះធម៌ក្នុងការធ្វើបុណ្យធ្វើទាននោះវាជាបច្ច័យមួយជួយធ្វើឲ្យមនុស្សយើងមានចិត្តស្ងប់រំលោះនៅភាពសៅមងគ្រប់គ្នានៅក្មេងគួរតែធ្វើបុណ្យតាន់ខែភ្លឺអញ្ចឹងហើយយើងត្រូវតែយល់អំពីវប្បធម៌របស់យើងថាមកជុំបុណ្យ
Vì dân thờ miên đôi chị bạch ca, đôi cò chẳng hắn hay xa đọc xem xên. Dân miên chỉ đấu chị ta đúng bao nhiêu tất cả, tại một phía xin này được quạt bán chạch hàn tới trong ở tư phát bôn chung tới đó. Dân nơi ta cả lãnh thuốc ca màu tê, thuốc ca màu tê trong việc hiện stress này. Đổ bê bê màu thuốc bôn chẳng ta vì thuốc ấy dân mẹ rắm thách trẻ thla, sổ bái hay việc hàm màu tức bắt tục bằng bó lấy tầng ơn chẳng hả bóng.